ហើយសកម្មភាពមួយទៀតគឺនៅថ្ងៃទី10ខែ6ឆ្នាំ2015នៅក្នុងទីក្រុងភ្នំពេញរបស់យើងតើអ្នកនាងមានគំនិតបែបណាដែរ តើបងអត់ទាន់មានដែរទេបងកម្មវិធីនេះគឺធ្វើឡើងថ្ងៃទី10ខែ6ឆ្នាំ2015នៅក្នុងទីក្រុងភ្នំពេញរបស់យើងណាហើយសកម្មភាពមួយទៀតគឺនៅថ្ងៃទី19ខែ6ឆ្នាំ2015នៅកញ្ញាដែរគឺយើងទៅមើលសំរាមនៅទីលានចាក់សំរាមនៅស្ទឹងនិជ័យនិជ័យឯងហើយម្យ៉ាងវិញទៀតគឺយើងចុះទៅសួរសុខទុក្